សូមនមស្ការចំពោះករណីគម្ចាស់គ្រប់ព្រះអង្គសូមចម្រើនពរដល់ញាតិញោមទាំងអស់នៅក្នុងនិងក្រៅប្រទេសទាំងអស់ហើយនៅក្នុងថ្ងៃនេះជាងបានរៀបចំក្តារពុំដាក់ក្តារពុំហើយនឹងតម្លើងពុំសម្រាប់ត្រៀមចាក់ប្លង់សេសាលាឆាន់ថ្មីនៅសាលាឆាន់ថ្មីនៅវត្តមង្គលវ័នជ្រងអញ្ចឹងនៅខាងលើនេះគឺជាងបានរៀបចំដាក់ក្តារពុំបានចំនួនចូលបាន 50% ហើយឥឡូវកំពុងតែរៀបចំបាញ់វិសថ្មពងឡាយចាំមើលចូលមើលសកម្មភាពរបស់ជាងកំពុងតែរៀបចំដាក់ក្តារពុំនឹងបាញ់រៀបចំបាញ់វិសខាងត្បូងរៀបចំបាញ់វិសពីខាងជើងទៅនៅចំហៀងខាងត្បូងមិនទាន់បានរៀបចំដាក់ជាងមកធ្វើការថ្ងៃនេះតា5នាក់ហើយបាត់សមាជិកទៅណាអស់ខ្លះហើយរវល់ការងារនៅផ្ទះខ្លះចឹងក៏បន្តការងារទៅទៀតហើយតបពីជាងរៀបចំក្តារពុំហើយនឹងត្រៀមចាក់ប្លង់សេសាលាឆាន់ថ្មីនេះគឺជាផ្នែកខាងជើងខាងត្បូងជាងបានរៀបចំអង្គដែកដាក់ជើងត្រជើងអីខាងក្រោមរួចរាល់អស់ហើយនៅសល់តែដាក់ក្តារពុំនេះគឺមិនយូរប្រហែលទេប្រហែលជា 3-4 ថ្ងៃអាចដាក់រួចហើយញាតិញោមនេះខាងលើហើយដែកតែជាងរៀបចំផ្សារសម្រាប់ត្រក្តារត្រៀមចាក់ប្លង់សេនៅថ្ងៃខាងមុខតពីជាងបាញ់ក្តារពុំរួចរាល់នឹងរៀបចំដំឡើងដែកចងដែករួចរាល់ក៏នឹងរៀបចំចាក់ប្លង់សេបន្តទៅទៀតនេះគឺខាង
ខាងត្បូងជាន់ទី1សាលាឆាន់ជាន់ទី1ចឹងកាលពីមុនចូលឆ្នាំក៏បានរៀបចំចាក់ប្លង់សេបាន3សន្លឹកហើយនឹងធ្នឹមជុំវិញហើយនឹងសសរបាន2ដើមសសរនេះកម្ពស់7 ម៉ែត្រហើយនឹងសសរកណ្ដាលតូចនោះគឺសម្រាប់ទ្របលាំងប្រាស់អញ្ចឹងការរៀបចំដំណើរការនៃការកសាងសាលាធម្មសភាថ្មីសាលាឆាន់ថ្មីនេះគឺមានការខ្វះខាតក៏មានការចូលរួមមានញាតិញោមបានចូលរួមបណ្ដើមានចូលរួមជាជើងសសរចូលរួមជាជើងសសរក្នុងមួយដើម$300ហើយនឹងមាន$600ញាតិញោមក៏បានចូលរួមបានខ្លះហើយតាមរយៈព្រះអង្គគ្រូអាចារ្យអធិការហើយនឹងព្រះអង្គគ្រូសោតហើយនឹងអាចារ្យគណៈកម្មការហើយក៏បានថវិកានឹងមកក៏ព្រះអង្គគ្រូបានរៀបចំធ្វើការងារបន្តទៅទៀតហើយមានការចាក់ប្លង់សេនេះក៏មានការចំណាយច្រើនហើយគ្រាន់តែដែកហ្នឹងចូលខ្ទង់$10,000ខ្ទង់ដែកហើយការចាក់ប្លង់សេនេះក្នុងមួយការ៉េបងគ្រូលោកបានដាក់កំណត់តម្លៃថាក្នុងមួយការ៉េ$50ក្នុងមួយការ៉េ$50ហើយញាតិញោមមានសទ្ធាជ្រះថ្លាអាចចូលរួមបានអាចចូលរួមបានក្នុងមួយការ៉េ$50មួយការ៉េក៏បាន2ការ៉េក៏បានហើយសសរក៏មានញាតិញោមចូលរួមបាន4-10សសរហើយបាន4-10សសរសសរសរុបទាំងអស់មានចំនួន42ដើមហើយបន្ទាប់ពីចាក់ប្លង់សេនេះរួចរាល់ក៏នឹងការងារបន្តទៅទៀតក៏ចាក់សសរកម្ពស់ហ្នឹងដែលមានកម្ពស់ហ្នឹង7 ម៉ែត្រដូចសសរពីដើមខាងលិចហ្នឹងគឺមានកម្ពស់រហូតដល់7 ម៉ែត្រហើយចាក់សសរហើយនឹងរៀបចំការងារបន្តទៅទៀតប៉ុន្តែមិនដឹងខែណាឆ្នាំណាទេមានការខ្វះខាតថវិកាច្រើនមានការខ្វះខាតទៅលើថវិកាច្រើនគ្រាន់តែកម្រងដែលចាក់ធ្នឹមរៀបចំចាក់ធ្នឹមកវ៉ាត់ហើយធ្នឹមបណ្ដែតធ្នឹមនេះគឺនេះទៀតអាចចូលខ្ទង់ជាង$40,000 $40,000គ្រាន់តែការប៉ាន់ស្មានហើយអាចប្រហាក់ប្រហែលនឹង$40,000គ្រាន់តែការចាក់ធ្នឹមហើយនឹងចាក់ប្លង់សេនេះក៏តាំងតម្លៃជាងផងតម្លៃសម្ភារៈមានដែកមាន
ក្តារពុំមានបេតុងថ្លៃអីហ្នឹងក៏ចូលចិត្ត40,000 ក្បែរ$40,000បងប៉ុន្តែចាំមើលសរុបលទ្ធផលបងសម្រាប់សរុបលទ្ធផលគ្រាន់តែចាក់ធ្នឹមបងចាក់ធ្នឹមហើយនឹងប្លង់សេ3ប្រឡោះនេះបងប្លង់សេ3ប្រឡោះនេះក៏តែថ្លៃបេតុងអត់មានគិតថ្លៃដែកគិតថ្លៃអីក៏អស់ចូល$9,600បងនៅថ្លៃដែកនៅថ្លៃក្តារពុំហើយនឹងសម្ភារៈផ្សេងហើយនឹងតម្លៃជាងទៀតចូល$10,000បងនេះសសរសម្រាប់ត្របលាំងព្រះហើយបន្ទាប់ពីចាក់ប្លង់សេចាក់ប្លង់សេរួចរាល់អស់ហើយចាក់ប្លង់សេនេះរួចរាល់ហើយនឹងយាងព្រះនិមន្តមកគង់នៅសាលាឆាន់ថ្មីដែលពោះហើយព្រះហ្នឹងក៏ខ្ទង់2 ម៉ែត្រ2 ម៉ែត្រតាំងណាបានអូបានខាងក្នុងបានសកម្ពស់7 ម៉ែត្រហើយពីខាងក្រោមចូល4 ម៉ែត្រខ្ពស់ជាងសាលាបល័យខ្ពស់ជាងសាលាបល័យថ្មីទៀតបងនេះក៏អូនហ្នឹងក៏នោះទៅពីឡោះពីផង ឡើងព្រះខាងក្រោម ពីឡោះនេះដល់ពេលនេះពេលបាទពេលបាន មើលពីខាងលើទៅបងមើលពីខាងលើហើយខាងលើនេះគឺសសរសម្រាប់ត្រព្រះត្រប្លាំងព្រះហើយនេះសកម្ពស់7 ម៉ែត្រពីប្លង់សេបងពីប្លង់សេទៅដល់លើគឺ7 ម៉ែត្រហើយជាងកំពុងតែរៀបចំដាក់ក្តារពុំបើជាងមកច្រើនអាចរួចលឿនប៉ុន្តែដោយសារតែជាងរវល់ជាងខ្លះក៏ទៅបាញ់ថ្នាំដលងទៅជាងខ្លះក៏ទៅធ្វើការងារសុំច្បាប់2-3នាក់
មកធ្វើតែបានតែ5នាក់ថ្ងៃនេះសពដងគឺ8 9នាក់សាធុញោមអាចចូលរួមបានបងចូលរួមបានអាចឆាតមកក្នុងเพจមកបងចង់ចូលរួមសាលាធម្មសភាថ្មីនេះបងសាលាឆាតថ្មីដែលដឹកនាំកសាងដោយព្រះអង្គគ្រូអាចារ្យតកាហើយនឹងមានការចូលរួមដោយខុសសាមណេរហើយនឹងអាចារ្យគណៈកម្មការពុទ្ធបរិស័ទហើយញោមអាចចូលរួមបានក៏អាចឆាតចូលទៅក្នុងเพจទៅក៏ហើយមានក្រុមការងារហើយក៏សាធុញោមនៅណាប៉ុននៅប្រទេសថៃបងហើយចូលរួម20,000 ប៉ុ20,000ខ្មែរញោមឈ្មោះអីគេឈ្មោះម៉ែវអីបងភាសាថៃឈ្មោះម៉ែវអញ្ចឹងបងស្មានស្អីចេះអានថៃមកទេបងបានចេះបានអានបានខ្លះបងមកការ៉េ20,000បងមកការ៉េ20,000ស្មើនឹង$50អញ្ចឹងញោមចូលរួមនៅការចាក់ប្លង់សេបងចាក់ប្លង់សេចំនួន20,000 រៀលស្មើនឹង1ការ៉េបងអញ្ចឹងញាតិញោមប្រាថ្នាយ៉ាងណាសូមសម្រេចបងតាមសេចក្តីប្រាថ្នាបងសាធុញោមឈ្មោះភ័ណ្ឌបងឈ្មោះភ័ណ្ឌអីបងចឹងញាតិញោមអាចអញ្ជើញចូលរួមបានព្រោះការចាក់ប្លង់សេនេះបងនេះសរុបប្រមាណការ៉េអម800ការ៉េជាងបងអញ្ចឹងញាតិញោមអាចចូលរួមចាក់ប្លង់សេបានបងក្នុង1ការ៉េហ្នឹង20,000 រៀលបង20,000 រៀលហើយស្មើនឹង$50បងហើយសរុបទាំងអស់ហ្នឹងដែលថាសាកសួរជាងមិញគឺជាង800ការ៉េបងជាង800ការ៉េច្រើនដែរបងទិញខ្លាយកាត់2មិញ50000នឹងទៅធ្វើអានេះទៀត
ហើយគឺជាខាងជើងជ្រុងខាងជើងមើលពីជ្រុងខាងជើងទៅខ្លោងទ្វារវត្តខាងលិចហ្នឹងគឺខ្ពស់ស្មើនឹងសសរត្របលាំងព្រះហើយសសរ2តែទៅចាក់ថ្មីហ្នឹងគឺខ្ពស់7 ម៉ែត្រហើយខាងត្បូងនោះគឺស្លាឆាន់ចាស់ហើយខាងកើតនោះព្រះវិហារហើយខាងកើតខាងជើងនេះគឺស្លាបល័យហើយគៀននេះក៏ចាក់ដែរខ្លងសែហើយជាងកំពុងតែរៀបចំដាក់ក្តារហើយបាញ់វិសហើយបានជ្រុងខាងលិចហើយនឹងខាងជើងនៅដេញពីខាងជើងទៅខាងត្បូងមិនយូរមកនេះក្តារពុំនេះប្រហែលចូល4 ថ្ងៃរួចហើយដាក់ក្តារពុំហើយនឹងរៀបចំចងដែកទិញដែកមកចងដែកតទៅទៀតចឹងប៉ុណ្្នឹងបានព្រោះហើយអាត្មានឹងបិទកាមហើយព្រោះដោយសារតែមេឃងឹតហើយនឹងភ្លៀងមកហើយខ្លាចអត់សូវស្រួលព្រោះពងឡាយហើយមេឃភ្លៀងហើយខាងលើស្រាប់ដែកទាំងអស់ខាងភ្លៀងលឹមមកឲ្យជាងនៅខាងលើđấy mà xong bắt cả lại rồi xong nascar lia hay là xong cái bàn bồn lia